តថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកគ្នាអំពីការ track ទៅលើ 3D model នៅលើ map animation របស់យើងដើម្បីឲ្យ map របស់យើងមើលមកវាកាន់តែតាក់ទាញជាងមុនណាអញ្ចឹងអ្វីដែលយើងត្រូវធ្វើបើសិនជាអ្នកគ្នាអត់មានប្លង់ drone ទេយើងអាចចូលទៅ Google Earth Studio ហើយធ្វើការបង្កើតជាមួយនឹងប្លង់កាមេរ៉ារបស់យើងដែលយើងចង់បានមួយសិនមកបន្តមកទៀតយើងធ្វើការ import វីដេអូរបស់យើងចូលមកកាន់ After Effects ហើយយើងធ្វើការ track វាជាមួយនឹងកាមេរ៉ា 3D មកចឹងតើតើនឹងការប្រើ 3D កាមេរ៉ានេះខ្ញុំធ្លាប់បានបញ្យល់នៅវីដេអូមុនហើយអ្នកអាចទៅមើលមេរៀនចាស់ៗរបស់យើងបានចឹងដោយសារតែថ្ងៃនេះយើងផ្ដោតទៅលើ 3D model ចឹងយើងចូលទៅ website Sketchfab ហើយយើងធ្វើការ download 3D model ណាមួយដែលយើងចង់បានមកចឹងឧទាហរណ៍ខ្ញុំឆ្លាញ់ model មួយនេះខ្ញុំចុចនៅលើនឹងមកហើយអ្នកធ្វើការ scroll មកក្រោមយើងចុចពាក្យ download 3D model នេះមកបន្តមកទៀត file ដែលយើងអាច import យកវាទៅប្រើនៅក្នុង After Effects បានគឺមានតែពីរទេ GLTF ហើយនិង GLB នេះចឹងហ៊ាន download មួយណាក៏បានដែរឥឡូវខ្ញុំ download ជាមួយនឹង GLB មកបន្តមកទៀតយើងចូលទៅក្នុង After Effects របស់យើងវិញហើយយើងធ្វើការទាញជាមួយនឹង file 3D របស់យើងចូលមកកាន់ After Effects មក and then យើង drag វាចូលមកកាន់ timeline របស់យើងមកចឹងឥឡូវ 3D model របស់យើងវាបាន import ចូលមកហើយប៉ុន្តែវាអត់ទាន់ត្រូវទីតាំងដែលយើងចង់បានទេចឹងយើង scroll មកក្រោម select នៅលើវីដេអូដែលយើងបានប្រើជាមួយនឹង 3D កាមេរ៉ារបស់យើងឈរនៅលើ 3D កាមេរ៉ាហើយយើងធ្វើការ track នៅលើផ្លូវរបស់យើងមក select នៅលើវា mouse ស្ដាំហើយអ្នកគ្នាអាចយក 0 ក៏បានឬក៏ solid ក៏បានដែរឥឡូវខ្ញុំយក 0 មកចឹងអ្នកគ្នាគ្រាន់តែធ្វើការ copy position scale orientation របស់ 0 ដែលយើងបានបង្កើតមិញមកបន្តមកទៀតយើងបើក transform របស់ 3D model របស់យើងមកហើយយើងធ្វើការ paste វានៅលើ position scale ហើយនិង orientation មកបន្តមកទៀតបើសិនជាវាធំពេកយើងធ្វើការ scale វាឲ្យតូចហើយយើងធ្វើការ rotate វាឲ្យត្រូវជាមួយនឹងផ្លូវរបស់យើងមកអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្ទាប់យើងគ្រាន់តែធ្វើ animation នៅលើ position របស់យើងឲ្យវារត់ទៅតាមផ្លូវដែលយើងចង់បានមកអូខេអញ្ចឹងតើតើនឹង 3D model របស់យើងបាន tracking នៅលើផ្លូវរបស់យើងហើយអញ្ចឹងមើលមកវាកាន់តែតាក់ទាញជាងមុនហើយអ្នកមើលក៏គាត់កាន់តែងាយស្រួលយល់នៅលើ map animation របស់យើងដូចគ្នាអញ្ចឹងបើអ្នកចាប់អារម្មណ៍ទៅលើការធ្វើ 3D map animation បែបនេះបច្ចុប្បន្ននៅ Cammagic របស់យើងគឺយើងមានខុសហើយតើតើនឹង After Effects គឺយើងបដោតទាំង motion graphic ទាំង motion tracking ហើយនឹងថ្នាក់ VFX fundamental ណាអញ្ចឹងតើតើនឹងការធ្វើ 3D map animation បែបនេះក៏មាននៅលើ cost របស់យើងដែរអញ្ចឹងបើអ្នកចាប់អារម្មណ៍បច្ចុប្បន្នយើងមាន discount 40% អញ្ចឹងអាច inbox មកខ្ញុំផ្ទាល់បានយើងជួបគ្នានៅវីដេអូក្រោយ